ចាសសូមគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធី Digi Academy ចាសនេះខ្ញុំសូមាលីគឺជាអ្នកសម្របសម្រួលសម្រាប់កម្មវិធី Digi Strategy សម្រាប់ប្រធានបទដែលលើងយកមកជជែកនៅថ្ងៃនេះតកតងឱកាសបញ្ហាប្រឈមសម្រាប់ឆ្នាំ2022មុនជួបជាមួយនឹងវាគ្មិនកិត្តិយសនេះខ្ញុំសូមជម្រាបផងដែរតកតងជាមួយនឹងកម្មវិធី Digi Academy លោកអ្នកអាចទស្សនាបាននៅលើ Facebook Page ផ្លូវការរបស់ Digi Academyព្រមទាំង Facebook Page ផ្លូវការរបស់ One TV Cambodia ផងដែរចាកបលខាត់ពីយូជាបន្តទៅនេះមានខ្ញុំសូមគ្រប់អញ្ជើញទីក្មិនកិត្តិយសរបស់យើងគឺលោកគីបូរ៉ាលោកនឹងមកចែកដំណេកបទពិសោធន៍ព្រមទាំងចំណេះដឹងនិងចំណុចគន្លឹះសំខាន់សំខាន់នៅក្នុងប្រធានបទនៅក្នុងថ្ងៃនេះចាកបលខាត់ពីយូសូមជួបជាមួយលោកនោះតទៅចាសូមគ្រប់អញ្ជើញបាទជំរាបសួរអស់លោកលោកស្រីបាទក៏ដូចជាអាលីបាទលើកទី1ដែលបានជួបគ្នាបាទតាំងពីខ្ញុំធ្វើជាទីក្មិននៅក្នុងកម្មវិធី Digi Academyออกมาบ่าเลือกที่1โอเคដែល ladies ជាអ្នកសម្របសម្រួលកម្មវិធីបាទមុនគឺសិតតែបរោះបរោះអូខេប្រុសចាស់ចាស់ដូចគ្នាអូខេបាទហើយជំរាបសួរដល់ទៅបាទអ្នកគ្រប់គ្រងទាំងអស់របស់ DG Academy បាទក៏ដូចជាខាងទូទាស់ផងដែរបាទហើយសង្ឃឹមថារីករាយឆ្នាំថ្មីទាំងអស់គ្នាហើយឆ្នាំនេះឆ្នាំថ្មីឆ្នាំនេះឃើញថាឱកាសថ្មីច្រើនហើយជាពិសេសថ្ងៃនេះក៏ខាង DG Academy ក៏បានលើកយកប្រធានបទមួយដែលយកមកពីឱកាសហើយនឹងបញ្ហាប្រឈមទាំងឡាយដែលជាតិនៅក្នុងឆ្នាំ2022ហើយការចែករំលែកមួយទៅតាមស្ថានភាពចាក់តែងនៅក្នុងផ្លូវសេដ្ឋកិច្ចដែលយើងតែតែទៅជួបផងមកដូចគ្នាដែរបាទអរគុណចាសសូមអរគុណច្រើនលោកអូរ៉ាដែលបានចែករំលែកក៏ដូចជាបើកបង្ហាញនៅស្វាគមន៍ឆ្នាំ2022អញ្ចឹងយើងនឹងបានចាប់យកណាកាសក៏ដូចជាបញ្ហាក៏ដូចជាអីយកមកចែករំលែកនៅក្នុងប្រធានបទរបស់យើងក្នុងថ្ងៃនេះដែលមានរយៈពេល7.1 ម៉ោងចាសអញ្ចឹងជាដំបូងចង់ឲ្យលោកបង្ហាញផងដែរតកតងជាមួយនឹងបញ្ហាប្រឈមក៏ដូចជាគេហៅថាកន្លឹះសំខាន់តកតងមួយបញ្ហាដែលយើងកាត់ឡើងក្នុងឆ្នាំ2021ប៉ុន្តែវាអាចជាឱកាសប្រឈមឬក៏ជាបញ្ហាក្នុងឆ្នាំ2022ដែរឬទេចាសសូមជើញលោកបាទអរគុណបាទច្រើនមែនទែនទៅបើយើងមើលពីឱកាសហើយនឹងពីបញ្ហាប្រឈមនេះសម្រាប់ឆ្នាំ2021យើងឃើញថាការចាប់ផ្ដើមនៃបញ្ហាប្រឈមនេះគឺចាប់ផ្ដើមតាំងពីចុងពី2020មកប៉ុន្តែគ្រាន់តែ2020វាមិនជាមុនធ្ងរខ្លាំងខ្លានោះពេកទេតែពេលនោះឯងគឺជាការចាប់ផ្ដើមរៀននៅក្នុង virus COVID-19 ដែលលោកបានទទួលរងខ្លាំងជាងគេមែនហើយបន្តមកនៅក្នុងឆ្នាំ2021គឺជាឆ្នាំមួយដែលទទួលរងខ្លាំងមែនទែនដែលយើងគិតថាប្រទេសកម្ពុជាយើងអាចនិយាយថាដែលបិទប្រទេសនឹងឯងគឺមិនត្រូវដោយប្រទេសផ្សេងៗនៅក្នុងជុំវិញយើងប៉ុណ្ណោះទេទោះបីយើងមានការបិទការធ្វើចរាចរណ៍អីផ្សេងៗប៉ុន្តែរយៈពេលនៃការបិទនោះมันប្រើប្រាស់ពេលវេលាយូរទេបើយើងធៀបទៅនឹងប្រទេសមួយចំនួនដែលនៅក្នុងតំបន់របស់យើងដូចជាម៉ាឡេស៊ីសិង្ហបុរីបាទគឺថាបិទប្រទេសនោះឯងសិនថាបិទមួយឆ្នាំជាងហើយមកទល់ទៅពេលបច្ចុប្បន្ននេះទៀតសោតក៏នៅតែមិនទាន់មានសេរីភាពដូចកម្ពុជាផងដែរនេះឯងតែយើងឃើញថាកម្ពុជាគឺមានឱកាសច្រើនហើយខ្ញុំក៏ថ្លែងអំណរគុណយ៉ាងច្រើនមែនទែនតើតើមួយចំណុចទាំងអស់នេះជាពិសេសគឺការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាហើយក៏ដូចជាការយល់ដឹងរបស់ប្រជាជនកម្ពុជាផងដែរដែលមានការព្រួយបារម្ភដែលមានការខ្លាចប្រអាទៅលើជំងឺនេះដែលធ្វើឲ្យប្រទេសយើងគឺអាចគិតថាមិនថាមិនជួបទេប៉ុន្តែគ្រាន់ថាវាមានការប៉ះពាល់នោះឯងគឺវាអាចធូរស្រាលជាងប្រទេសដទៃទៀតដែលនៅជុំវិញតំបន់របស់យើងក៏ដូចជានេះឯងគឺជាកត្តាមួយដែលយើងប្រឈមមុខគ្រប់គ្នាប៉ុន្តែអ្វីដែលតកតងជាមួយនឹងកត្តាសេដ្ឋកិច្ចនោះគឺយើងឃើញថាវិស័យមួយចំនួនធំគឺត្រូវបានបិទតែបិទទាំងស្រុងគឺវិស័យទេសចរហើយនឹងវិស័យភោជនីយដ្ឋានមួយចំនួនធំនៅក្នុងតំបន់ទេសចរនោះគឺត្រូវបានបិទទ្វាររហូតមកដល់ពេលបច្ចុប្បន្ននេះនៅតែមិនទាន់បានបើកទ្វារឡើងវិញផងដែរបាទមែនទេតើប៉ុន្តែបើសិនជាខ្ញុំមើលទៅលើអតីតកាលសួរថាតើ opportunity ឬមួយឱកាសនោះកាលនៅក្នុងឆ្នាំ2020-2021នោះយ៉ាងម៉េចដែរបាទមានក្រុមហ៊ុនជាច្រើនដែលក៏មានឱកាសដែលបានទទួលឱកាសនៅក្នុងពេលវេលានឹងដែរហើយក្រុមហ៊ុនដែលបានទទួលឱកាសដែលបានច្រើនជាងគេនៅក្នុងវិស័យនៅពេលដែលមានបញ្ហាកើតឡើងនេះគឺយើងឃើញថាទីមួយគឺវិស័យទូរគមនាគមន៍បាទឃើញថាផលប៉ះពាល់ទៅលើវិស័យនេះគឺมันមានការប៉ះពាល់អីជាដុំកភួនទេជាធ្ងន់ហើយมันមានប៉ះពាល់អ្វីទៅលើបុគ្គលិកក៏ដូចចំណូលរបស់ក្រុមហ៊ុននោះដែរវាមិនមានប៉ះពាល់អីខ្ល
ាំងខ្លាំងនោះទេនេះគឺជាវិស័យមួយដែលយើងឃើញថាក្រុមហ៊ុនខ្លះគឺនៅក្នុងហ្នឹងគឺគាត់មានចំណូលរបស់គាត់ហ្នឹងគឺកើនឡើងផងដែរគេដែលយើងមើលឃើញមួយទៀតគឺវិស័យខាងផ្នែកហិរញ្ញវត្ថុក៏យើងឃើញថាវិស័យនេះក៏មិនជាការប៉ះពាល់ទៅលើការផ្ដល់នៅប្រាក់កម្ចីឬមួយធ្វើឲ្យ revenue របស់ក្រុមហ៊ុន net profit របស់ក្រុមហ៊ុននោះមានការថមថយខុសប្រក្រតីដែលជាជាមួយនឹងតែផ្សេងផ្សេងអញ្ចឹងយើងអាចនិយាយថាវាប៉ះពាល់ទៅដល់វិស័យហើយវិស័យមួយចំនួនដែលវិស័យបំរើខាងផ្នែក entertainment ចង់និយាយថាវិស័យខាងផ្នែកសុបាយនេះតែនេះគឺជាវិស័យមួយដែលប៉ះពាល់ដោយសារថាយើងមិនអាចឲ្យមានការជួបជុំនេះគឺជាអ្វីដែលប៉ះពាល់តែវិស័យផ្សេងទៀតការប៉ះពាល់ខ្លាំងជាងគេនោះដែរគឺវិស័យទាំងឡាយណាដែលតាក់ទងជាមួយនឹងការនាំចូលដែលយើងឃើញថាថ្លៃដើមរបស់ផលិតផលនៃការនាំចូលនោះគឺមានការកើនឡើងខ្ញុំធ្លាប់បានបញ្ជាក់ថាកើនឡើងប្រហែលជា20ទៅ 30% នៃថ្លៃដើមកន្លងមកដោយចាប់តាក់ទងជាមួយនឹងការដឹកជញ្ជូនហើយនឹងការប៉ះពាល់មួយទៀតនោះគឺការគេហៅពន្យាពេលវេលានៅក្នុងការដឹកជញ្ជូនឧទាហរណ៍ថាពីមុនយើងធ្លាប់ដឹកអីវ៉ាន់ពីចិនមកប្រទេសកម្ពុជាគឺយើងត្រូវការពេលរយៈពេលប្រហែលជា2សប្តាហ៍យើងមកដល់ប្រទេសកម្ពុជាតែនៅក្នុងអំឡុងពេលដែលជួបវិបត្តិនេះគឺពេលខ្លះយើងអាចរហូតទៅដល់ជាង1ខែបាទពេលខ្លះគឺទៅដល់1ខែជាងហើយអ្វីដែលយើងកំពុងមើលនៅក្នុងពេលបច្ចុប្បន្ននេះទៀតសោតដោយសាររឿងនេះឯងគឺរវាងព្រំប្រទល់វៀតណាមហើយនិងព្រំប្រទល់ចិនគឺមានការកកស្ទះច្រើនមែនទែនតែខ្ញុំឃើញថាពេលបច្ចុប្បន្ននេះពេលឥឡូវនេះបាទកំពុងតែពេលឥឡូវនេះឯងគឺយើងឃើញថាវិស័យមួយនេះឯងគឺនៅតែប្រឈមមុខដូចគ្នាតែតាក់ទងជាមួយនឹងការផ្លាស់ប្ដូរការនាំចេញនិងនាំចូលរវាងព្រំប្រទល់របស់វៀតណាមហើយនឹងចិនហើយការវាបិទនៅចិននៅវាបិទរវាងវៀតណាមនិងចិនមែនក៏មិនដែរវាប៉ះពាល់ដល់កម្ពុជាដោយសារទំនិញហ្នឹងគឺយកពីចិនមកវាមានតាម2វិធីតាម3វិធីកម្ពុជាគឺជាប្រទេសមួយដែលមានគេហៅថាសក្តានុពលទាំងផ្នែកផ្លូវទឹកផ្លូវគោកហើយនិងផ្លូវអាកាសអញ្ចឹងទំនិញជាច្រើនដែលដឹកមកពីចិនមួយចំនួនគឺត្រូវបានឆ្លងកាត់មកតាមឡែនចង់និយាយថាតាមវៀតណាមអញ្ចឹងដោយសារវាស្ទះនៅវៀតណាមអញ្ចឹងទំនិញខ្លះត្រូវមកដល់កម្ពុជាអ្នកខ្លះគឺឌីឡេដល់ទៅ2ទៅ3អាទិត្យហើយដោយសារបញ្ហានេះហើយវៀតណាមចូលទៅចិនវិញបាទទំនិញជាច្រើនក៏ត្រូវបានស្ទប់ហើយទំនិញមួយចំនួនបើតាមដឹងមកនោះគឺមានការខូចខាតយ៉ាងខ្លាំងជាពិសេសរបស់ដែលញ៉ាំបាទដូចជាការដឹកសាច់បន្លែអីផ្សេងផ្សេងហ្នឹងឯងគឺនៅក្នុងកុងតឺន័រនោះគឺត្រូវបានខូចខ្ទេចខ្ទីច្រើននេះឯងគឺជាផលប៉ះពាល់ធ្ងន់ធ្ងរសម្រាប់វិស័យទាំងអស់ហ្នឹងឯងដែលយើងមើលឃើញថាអត់ប៉ះពាល់នេះគឺជាអ្វីដែលជារួមហើយអ្វីដែលប៉ះពាល់ខ្លាំងជាងគេនោះគឺ GDP របស់ប្រទេសមួយនេះមួយនៅលើពិភពលោកនេះតែនៅក្នុងហ្នឹងយើងមើលឃើញថាប្រទេសកម្ពុជាធ្លាប់មាន GDP របស់យើងគឺរីចម្រើន average ប្រហែលជា 7% នៅក្នុងអំឡុងពេល10ឆ្នាំចុងក្រោយនេះគឺកម្ពុជាតែងតែកើនGDP របស់ខ្លួនឯងគឺកើនប្រហែលជា 10% រៀងរាល់ឆ្នាំដោយឡែកនៅក្នុងឆ្នាំ2021នេះយើងឃើញថា GDP របស់យើងស្ទើរថា negative ទៅហើយព្រោះយើងអត់ទាន់បានទទួលនៅលទ្ធផលចុងក្រោយសម្រាប់ GDP លទ្ធផលរបស់ GDP ទេប៉ុន្តែយើងមើលទៅជា maintain គឺយើងមិនស្ទើរថាមិនឡើងទេបាទអត់មានអីឡើងទេស្ទើរថា zero ទៅលើ GDP ហើយយើងរងចាំមើលថាតើលទ្ធផលនៃការវិតម្លៃរបស់ធនាគារអបធនាគារគេពិភពលោកតើគាត់នឹងវាតម្លៃប្រមាណធៀបជាមួយបាទដើម្បីចង់ដឹងថាតា GDP ប៉ុន្តែបើយើងមើលជារួមបាទគឺប្រទេសដែលនៅក្នុងតំបន់នេះគឺឃើញតាវៀតណាមមួយទៀតដែល GDP របស់គាត់មិនប៉ះពាល់ដូចជាមានការកើនឡើងប្រហែលជា 3 ទៅ 4% ហើយប្រទេសនៅជុំវិញយើងគឺ GDP ទាំងអស់សុទ្ធតែក្រោមសូន្យមានន័យថាគឺដកបាទគឺដកនេះគឺជាផលប៉ះពាល់ទៅលើបញ្ហាសេដ្ឋកិច្ចរបស់ប្រទេសពលមួយដែលជួបនៅក្នុងវិបត្តិរៀងខ្លួនប៉ុន្តែទោះបីជាយ៉ាងណាខ្ញុំអាចនិយាយថាប្រជាជនកម្ពុជាគឺទទួលបាននៅពពសំណាងមួយដែលយើងបានចាក់នៅវាក់សាំងទាំងអស់គ្នានឹងបានលឿនតែត្រង់ហ្នឹងហើយដែលធ្វើឲ្យការរាំងស្ទប់នៃការបិទអាដំណើរការមនុស្សចរាចរណ៍នៅក្នុងប្រទេសនេះឯងគឺត្រូវបានបិទឲ្យបានធ្ងន់ធ្ងរនោះទេគឺដោយសារជាពពសំណាងមួយរបស់យើងទាំងអស់គ្នានេះដែលយើងឃើញថាជាបញ្ហាដែលកើតឡើងនៅក្នុងឆ្នាំ2021បាទហើយយើងនឹងសង្កេតថានៅក្នុងឆ្នាំ2022សម្រាប់កម្ពុជាយើងឃើញថាអរច្រើនសម្រាប់បាទច
ចាអរគុណមែនតើលោកនូកានៅចែកដំណែកតទៅចំពីបញ្ហាប្រឈមដែលយើងកាត់ឡើងក្នុងឆ្នាំ2021សម្រាប់លោកតើតើលោកអាចជីបានថាជីបត់ពិសោធន៍ពេញថាតើបន្ទាប់ពីយើងសម្លឹងមើលឃើញនៅបញ្ហាតើយើងចាប់យកអាបញ្ហាហ្នឹងវាថ្លៃជាឱកាសដែរទេសម្រាប់ឆ្នាំ2022យើងនេះបើសិនជាយើងមើលសម្រាប់ខ្ញុំវិស័យមួយចំនួននៅតែបន្តនៅក្នុងការប៉ះពាល់ជាពិសេសគឺវិស័យខាងផ្នែកទេសចរយើងឃើញថានៅតែមានការប៉ះពាល់ដូចគ្នាជាពិសេសគឺការប៉ះពាល់នោះគឺមកពីខាងផ្នែកភ្នៅអន្តរជាតិដែលដោយសារប្រទេសនៅជុំវិញពិភពលោកនេះគឺនៅមានបញ្ហាដែលតាក់ទងជាមួយនឹងចរាចរជារឿងមួយគឺចរាចរទី2សម្បត្តិយន្តហោះគឺថ្លៃបាទខ្ញុំអាចនិយាយថាថ្លៃសម្បត្តិយន្តហោះថ្លៃហើយវាធៀបជាមួយនឹងការធ្វើដំណើរធម្មតាដែលយើងធ្លាប់ពីមុនមកនោះគឺវាខុសគ្នាច្រើនមែនទែនវាអាចថាសម្បត្តិយន្តហោះនៅពេលឥឡូវនេះគឺតើអង្គសង្កេតថារហូតដល់ទៅ3ទៅ4ដងនៃសម្បត្តិដែលធ្លាប់យើងធ្លាប់ធ្វើដំណើរពីមុនមកចាធម្មតាចាចាអញ្ចឹងមនុស្សដែលអត់ចាំបាច់គឺគេមិនធ្វើដំណើរទេលើកលែងតែអ្នកនឹងឯងគឺជា business ធំធំតែត្រូវតែចាំបាច់ត្រូវតែមកអានឹងឯងគឺជាការដែលมันអាចថាជៀសផុតมันផុតមិនបានគឺគេមកអានឹងការមួយអញ្ចឹងឯងខ្ញុំជឿថាកម្ពុជាគឺបើកភាពទូលាយច្រើនសម្រាប់ការឲ្យទេសចរចូលមកនេះហើយជាគោលការណ៍មួយដែលត្រូវត្រឹមត្រូវសម្រាប់ខ្ញុំគឺថាជាការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលគឺត្រូវមែនទែនតាក់ទងជាមួយការដែលបើកឲ្យមានឋានៈអ្នកដែលចាក់ប្រវាក់សាំងឲ្យពីរដងយ៉ាងតិចគឺមិនចាំបាច់ប្រើពេលវេលានៅក្នុងការធ្វើចាក់តលៃស័កពេលដែលមកដល់កម្ពុជាគាត់នៅធ្វើតេស្តអីផ្សេងផ្សេងទៅមិនឃុំខ្លួនអីផ្សេងផ្សេងបើករណីគាត់មានបញ្ហានៅពេលឃើញអានឹងចាប់ផ្ដើមព្យាបាលឬមួយអីទៅតាមវិជ្ជាសាស្ត្រនេះឯងគឺជាកត្តាមួយដែលយើងធៀបជាមួយនឹងប្រទេសដែលនៅជុំវិញយើងបាទទោះបីជាយើងទៅសិង្ហទៅម៉ាឡេបាទក៏យើងត្រូវការធ្វើចតិលេសាបាទ7ថ្ងៃឬមួយអីនេះឯងគឺធ្វើឲ្យមនុស្សលែងមានចង់មានអារម្មណ៍នៅក្នុងការចូលហើយអញ្ចឹងកម្ពុជាគឺយើងបានបើកនៅរបៀបអញ្ចឹងយើងបានបើកលើកលែងតែប្រទេសមួយចំនួនដែលបើកហើយបន្ទាប់មកយើងបិទវិញដោយសារការរីករាលដាលថ្មីនៃអូ my crunch នេះរបបឡាយថ្មីចាតាក់ទងជាមួយនឹងចំណុចហ្នឹងដែលយើងឃើញថាបិទប្រហែលជា10ប្រទេសដែលភាគច្រើនអាចមកពីខាងអាហ្វ្រិកអញ្ចឹងយើងមើលឃើញថាវិស័យទេសចរនេះបើសិនជាករណីជំងឺនេះឯងនៅតែបន្តទៅមុខទៀតអញ្ចឹងផលប៉ះពាល់គាត់នៅតែមានប៉ុន្តែអ្វីដែលល្អសម្រាប់កម្ពុជានោះគឺជីវទេសចរនៅក្នុងស្រុករបស់យើងជាពិសេសជីវស្រុករបស់យើងអាចធ្វើចរាចរបានយើងឃើញថានៅក្នុងអំឡុងពេលចូលឆ្នាំសកលនេះបាទយើងឃើញថាបាទមាន destination ច្រើនមែនមានទិសដៅគោលដៅច្រើនដែលមនុស្សធ្វើដំណើរទៅបាទអ្នកខ្លះទៅលេងកំពង់សោមទៅអ្នកខ្លះទៅសៀមរាបទៅមណ្ឌលគិរីបាទឃើញអ្នកខ្លះពេញនិយមមណ្ឌលគិរីច្រើនអញ្ចឹងអញ្ចឹងវិស័យទេសចរមួយនេះបាទសិនជាយើងចង់រៀបចំឲ្យបានល្អសម្រាប់ខ្ញុំគិតថាយើងគួរតែចាប់ផ្ដើមធ្វើអ្វីមួយដែលមានភាពទាក់ទាញសម្រាប់ប្រជាជននៅក្នុងស្រុករបស់យើងធ្វើម៉េចឲ្យប្រជាជនស្រុករបស់យើងអាចធ្វើចរាចរបានអាចធ្វើឲ្យមានភាពមួយគឺអាចបន្តដំណើរកំសាន្តឯបានចឹងឯងប៉ុន្តែជាមួយនឹងការប្រុងប្រយ័ត្នដូចគ្នាដែរបាទប្រុងប្រយ័ត្នចឹងយើងមើលថាឱកាសនៅក្នុងការដែលបើកទាំងអស់នឹងឯងសម្រាប់កម្ពុជាខ្ញុំនិយាយថាពីតាក់ទងជាមួយនឹងម៉ាក្រូសេដ្ឋកិច្ចមានថាកម្ពុជាបានបើកទូលំទូលាយមែនទែនរាជរដ្ឋាភិបាលបានបើកទូលំទូលាយចឹងបើជាគិតពីម៉ាក្រូសេដ្ឋកិច្ចបាទយើងឃើញថាយើងបើកចំហហើយប៉ុន្តែគ្រាន់ថាមានន័យថាយើងបើកទ្វារសម្រាប់ទទួលអ្នកទាំងអស់នោះហើយប៉ុន្តែអ្វីដែលជាបញ្ហាដោយសារវាជាកត្តាដែលប៉ះពាល់ជាមួយនឹងពិភពលោកអញ្ចឹងក៏ធ្វើឲ្យប្រទេសផ្សេងផ្សេងក៏ពិបាកនៅក្នុងការជួនមកដែរអញ្ចឹងយើងមើលថាមកដល់ពេលបច្ចុប្បន្ននេះដោយសារតែជំងឺមក version ថ្មីដែលមក Omicron មកថ្មីនេះឯងតែធ្វើឲ្យចិនវិស័យនៃការដឹកជញ្ជូនថ្លៃដើមនោះឯងគឺមិនត្រូវបានទៀតនៅតែមិនទាន់បានទម្លាក់ចុះថ្លៃដើមនោះទេថ្លៃដឹកជញ្ជូននោះឯងគឺនៅតែឡើងខ្ពស់ថ្លៃដឹកជញ្ជូននោះទៀតសោតគឺត្រូវការពេលវេលានៅតែពជាដូចគ្នាដែរនេះឯងគឺជាចំណុចមួយដែលធ្វើឲ្យថ្លៃដើមនៅក្នុងតៃមួយចំនួនដែលយើងត្រូវការផលិតនៅក្នុងស្រុករបស់យើងនោះឯងគឺនៅតែបន្តនៃការកើនឡើងនេះឯងគឺជាផលប៉ះពាល់មួយដែលយើងគិតថាការប៉ះពាល់ទៅលើថ្លៃដើមអញ្ចឹងបើកាលណាវាប៉ះពាល់ទៅលើថ្លៃដើមវាធ្វើឲ្យការប៉ះពាល់ទៅដល់អ្នកប្រើប្រាស់ដូចគ្នាពោះកាលណាថ្លៃដើមខ្ពស់អ្នកលក់ចេញក៏វាចាប់ដើមលក់ខ្ពស់ដូចគ្នាដើម្បីធ្វើយ៉ាងម៉េចឲ្យវាមានប្រាក់ចំណេញណាមួយនៅក្នុងប្រឡោះណាមួយតែគិតថា
ឲ្យ business របស់ខ្លួនឯងហ្នឹងឲ្យការរកស៊ីរបស់ខ្លួនឯងហ្នឹងនៅទេនៅក្នុងកលតិស័កនេះអញ្ចឹងយើងមើលវិស័យដែលប៉ះពាល់ហើយវិស័យ technology ទូរគមនាគមន៍អីខ្ញុំជឿថាវាមិនប៉ះពាល់អីទេវានឹងទៅ banking បាទវិស័យខាងផ្នែករ៉ៃវត្ថុខ្ញុំគិតថាវាមិនជាប៉ះពាល់អីទេ SME សម្រាប់យើងគឺយើងឃើញថាឱកាសដែលនឹងអាចមានមកច្រើនប៉ុន្តែនៅក្នុងពេលហ្នឹងឯងខ្ញុំក៏ត្រូវគិតថា SME ទាំងឡាយក៏គួរតែចាប់ផ្ដើមមើលពីស្ថានភាពនយោបាយដូចគ្នាដែរអ្វីដែលជាឱកាសល្អនោះ2000ឆ្នាំ2022ឥឡូវនេះយើងដឹងថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលកំពុងតែដឹកនាំនៅអាស៊ានបាទដែលយើងជាម្ចាស់អាស៊ាននៅក្នុងការដឹកនាំប្រទេសអាស៊ានអញ្ចឹងនៅក្នុងពេលឥឡូវនេះបើយើងមើលទៅគឺក្រោមការដឹកនាំរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងដែលពាក់ព័ន្ធទាំងឡាយហ្នឹងគឺខំប្រឹងសម្បើមមែនទែនដែលតាក់ទងជាមួយជានេះហើយអាស៊ាននេះទៀតសោតក៏ជាការកនិចទៅកាន់ពិភពលោកទៅកាន់ប៉ៃអឺរ៉ុបមួយដែរដែលគេហៅថាអាស៊ានសាំអញ្ចឹងអាស៊ានសាំនេះក៏ជាការដែលចូលរួមមិនត្រឹមតែអាស៊ាននេះគឺមានតាំងពីទេសប៉ៃខាងអឺរ៉ុបប៉ៃខាងអីដើម្បីធ្វើការទំនាក់ទំនងគ្នាខាងផ្នែកពាណិជ្ជកម្មនេះជាមួយតែការរៀបចំនេះឯងគឺក្រោមការរៀបចំក្រោមការដឹកនាំរៀបចំអីផ្សេងផ្សេងហ្នឹងឯងដោយអាយដាមបណ្ឌិតសុកស៊ីផាណាដែលយើងឃើញថាការប្រឹងប្រែងរបស់អាយដាមបណ្ឌិតសុកស៊ីផាណាច្រើនមែនទែនដែរតាក់ទងជាមួយការរៀបចំទាំងអស់នេះឯងនៅខាងផ្នែកតាមអញ្ចឹងនេះគឺជាឱកាសសម្រាប់ខ្ញុំគឺជាឱកាសរបស់ប្រជាជនកម្ពុជាសម្រាប់ប្រជាជននៅក្នុងវិស័យ SME ទាំងមូលប៉ុន្តែគ្រាន់តែថាតើយើង SME របស់យើងក្តាប់យកឱកាសនឹងបានអត់អាស្រ័យទៅលើយើងទាំងអស់គ្នាបាទបើសិនជាយើងមួយដែរបាទចាចង់បញ្ជាក់ថាបើសិនជាយើងមិនក្តាប់ហ្នឹងហើយបើយើងមិនក្តាប់មានន័យថានឹងមានវគ្គអ្នកវិយោគទុនថ្មីថ្មីដែលគេមានលុយច្រើនចូលមកប្រទេសកម្ពុជាយើងគេនឹងដណ្ដើម market របស់យើងដូចពីព្រោះអ្នកវិនិយោគនៅលើពិភពលោកនេះគេមើលតែប្រឡោះប្រទេសឯប្រឡោះប្រទេសណាដែលមានសក្តានុពលត្រូវគេរកស៊ីចំណេញបានគេមកហើយគេអត់ចាំបាច់ទៅខ្វល់ខ្វាយច្រើនទេហើយឥឡូវនេះវាទីផ្សារសេរីដូចគ្នាទេបញ្ហានយោបាយកម្ពុជាគឺវាមានស្ថិរភាពទេនយោបាយវាអត់មានអីជាបញ្ហាឲ្យគេព្រួយបារម្ភរឿងបញ្ហានយោបាយដោយអាកានិស្ថានដូចអីណាអីផ្សេងផ្សេងទេអញ្ចឹងវាអត់មានអីត្រូវព្រួយបារម្ភរឿងហ្នឹងទេអញ្ចឹងកណ្ណាឃើញឱកាសល្អត្រូវរកស៊ីឲ្យបានគេនឹងមកអញ្ចឹង SME ត្រូវតែរៀបចំខ្លួនឯងតាក់ទងចំណុចនេះជាចំណុចខ្លាំងដែរខ្ញុំធ្លាប់និយាយជាមួយនឹងបងសុភាពដូចជាយូដែរហើយតាក់ទងជាមួយនឹងការរៀបចំរបស់ខ្លួនថាតើ SME របស់កម្ពុជានឹងគួរធ្វើអីនិយាយចំទៅ topic នេះយើងបានលើកម្ដងតាក់ទងជាមួយនឹងការដែលរៀបចំខ្លួនឯងតាំងពីចុងឆ្នាំ2022ក្នុងចំឡងពេលខែ10 2021ខែ10ហើយយើងដែលខ្ញុំកាលនោះខ្ញុំអាចនិយាយថាកម្ពុជានឹងក្លាយទៅជាប្រទេសអាស៊ានគ្រប់គ្រងជាមេដឹកជាប្រទេសមួយដែលដឹកនាំខាងផ្នែកប្រជុំអាស៊ានឯផ្សេងៗហ្នឹងគឺកម្ពុជាមានឱកាសច្រើនជាពិសេសគឺអាស៊ានសំនឹងឯងដែលយើងឃើញថាប៉ិនិចមិនត្រឹមតែអាស៊ាននេះគឺអាស៊ានទៅកាន់អឺរ៉ុបអាស៊ានទៅកាន់ពិភពលោកអានេះឯងគឺជាឱកាសសម្រាប់កម្ពុជានៅក្នុងការដែលខ្លួនឯងធ្វើជាម្ចាស់ផ្ទះបាទអញ្ចឹងសូមឲ្យរៀបចំខ្លួនឯងបាទព្រោះឥឡូវវាចូលហើយឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើម្ចាស់ផ្ទះបាន 4-5 ថ្ងៃឯងមែនទែនតើអូខេបាទអញ្ចឹងពេលវេលាមួយឆ្នាំលឿនណាលឿនមួយឆ្នាំលឿនមែនទែនណាចាអរគុណច្រើនមែនទែនលោកតាក់ទងជាមួយនឹងការចែករំលែកក៏ដូចជាបរិហារថាវាមានឱកាសច្រើនសម្រាប់ឆ្នាំ2022ហើយតើយើងគួរតើយើងគួរថេកលីតទីម៉េចដើម្បីយកឱកាសនោះមកក្តាប់ក្នុងដៃដើម្បីរៀបចំផែនការយុទ្ធសាស្ត្ររបស់យើងឬមួយក៏ផែនការអាជីវកម្មយើងដើម្បីទទួលបានជោគជ័យសម្រាប់ក្នុងឱកាសឆ្នាំ2022ដែលយើងគឺជាម្ចាស់ផ្ទះទៅលើអាស៊ាននោះផងដែរអញ្ចឹងណាលោកចាអញ្ចឹងជាចំណុចបន្តចង់ឲ្យលោកជួយបរិហារតិចឲ្យលោកបរាជួយបរិហារតិចថាតើយើងដឹងឱកាសតែយើងទាញវាដោយវិធីណាព្រោះធម្មតាសម្រាប់អ្នក business ឬក៏ដូចជាអ្នកដែលគាត់ជាអ្នកដែលគាត់ start up ដំបូងគាត់ចង់ដឹងហ្នឹងតែឥឡូវឃើញហ៎លោកបានបរិហារនេះតែធ្វើម៉េចចាប់វាដោយរបៀបណាវិញដើម្បីយកវាមកឲ្យវាមានប្រសិទ្ធភាពវិញបើយើងមើលបើខ្ញុំជាទូទៅសម្រាប់លក្ខណៈជា consulting ដែលយើងតល់ឲ្យជាកាន់ SME គឺប្រាប់ SMEខ្ញុំនៅទៅឲ្យគាត់មើលទៅលើអ្វីដែលជាកតា partner ឲ្យបានត្រឹមត្រូវតិចទី1គឺជាកតា partner ទី2មើលទៅលើក្រុមហ៊ុនរបស់គាត់ថាតើបច្ចុប្បន្ននេះគឺអ្វីដែលជាចំណុចរបស់គាត់អ្វីដែលជាចំណុចខ្លាំងរបស់គាត់អញ្ចឹងខ្ញុំចង់ឲ្យគាត់សិក្សាពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងបានច្បាស់បន្តិច
តកតងជាមួយនឹងតម្លៃរបស់ទីផ្សារអញ្ចឹងឯងបានជានៅក្នុងកម្មវិធីរបស់ DG Academy តកតងមួយស្រិតតកនេះយើងបាននិយាយច្រើនមែនទែនតក story តកតងជាមួយតាក់ផ្សេងផ្សេងដែលសម្រាប់ឲ្យគាត់ពើលប៉ុន្តែខ្ញុំថាអ្នកដែលតាមដានកម្មវិធីរបស់ជា academy ពីដើមមកបាទខ្ញុំគិតថាប្រហែលជាតាមដាននៅច្រើនមកប្រហែលជាមិនអត់សេរីទេគឺថាបីដូចជាទីជា academy ដូចរៀបលក្ខណៈជាសេរីទីដែរបើសិនជាមានអ្នកដែលតាមកម្មវិធីនឹងមករាប់ខែមកប្រហែលជាមិនជាពិបាកនៅក្នុងការគិតមកនេះប៉ុន្តែសម្រាប់អ្នកដែលថ្មីនៅថ្ងៃនេះឧទាហរណ៍ថាអត់ដែរបានមើលកម្មវិធីរបស់ DG Academy ពីមុនមកទេបាទអញ្ចឹងអ្នកថ្មីនៅក្នុងថ្ងៃនេះបាទអញ្ចឹងខ្ញុំអាចនិយាយបាទសូមឲ្យមើលនៅចំណុចខ្លាំងហើយចំណុចខ្សោយរបស់ខ្លួនឯងឲ្យបានត្រឹមត្រូវឲ្យប្រសិនណាបាទមិនច្បាស់នៅកន្លែងណាមួយទេឬមួយក៏ខ្លួនឯងមិនប្រកបនៅកន្លែងណាមួយទេខ្ញុំព្យាយាមឲ្យយើងសិក្សាឬមួយក៏ត្រូវការអ្នកណាមួយដែលអាចជួយយើងនៅក្នុងប្រឡោះនឹងបានដើម្បីតាមឱកាសបាទហើយដើម្បីឲ្យមើលជួយមើលយើងបាទព្រោះជួនកាលយើងខ្លួនឯងយើងនៅអង្គុយនៅក្នុងប្រឡោះហ្នឹងមើលអត់ឃើញទេតើអ្នកក្រៅមកបានមើលឃើញពីនឹងតែយើងអត់ដឹងពី process អីត្រឹមត្រូវព្រោះ SME ខ្ញុំអាចនិយាយថាភាគច្រើនគឺតាក់ទងជាមួយនឹង process ហើយនឹងភាគច្រើនមានការខ្វះខាតច្រើនត្រង់ចំណុចហ្នឹងដែលគាត់ត្រូវតែរៀបចំខ្លួនឯងត្រូវតែមើលខ្លួនឯងហើយបើសិនជាមិនប៉ះកន្លែងណាឲ្យជួបមួយអ្នកជំនាញបាទកុំទៅព្យាយាមថាโอเคឥឡូវនឹងមិនសូវច្បាស់ទេបាទរត់ទៅរៀនលេចទៅរៀនកើតបាទរត់ឆ្លេឆ្លាដើររៀនពេញទៀលពេញកាលហ្នឹងក៏ជារឿងមួយដែលខាតពេលវេលាដែរបាទពេលខ្លះត្រូវការទៅរៀនមិនដូចមកជួបមួយអ្នក expert ទេជួបមួយ expert ចង់បានអីបាទវាហាក់បីដូចជាយើងមានជំងឺបេះដូងយើងទៅជួបមួយគ្រូពេទ្យបេះដូងហ្នឹងបាទបើយើងមានជំងឺស្នេហាយើងជួបមួយគ្រូពេទ្យស្នេហាទេបាទអញ្ចឹងអាហ្នឹងវាជួយយើង fix អាហ្នឹងវាបានលឿនតែបើយើងមានជំងឺហ្នឹងយើងមានជំងឺបេះដូងហើយយើងទៅរៀនពេទ្យចាប់តាំងរៀនពេទ្យដើម្បីសិក្សាហ្នឹងបាទគ្រាន់បងរៀនហើយដាច់មួយឆ្នាំបាត់ទៅចប់អាសៀនបាត់គេទៅបាត់ហើយបាទអញ្ចឹងអត់មានឱកាសហ្នឹងសម្រាប់អស់ហ្នឹងបានទេអញ្ចឹងតើតមួយចំណុចទាំងអស់ហ្នឹងឯងបាទខ្ញុំសូមឲ្យយើងមើលពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងនេះគឺជាសម្រាប់ SME របស់ខ្លួនឯងហើយជួបទៅបាទជួបជាមួយនឹងអ្នកជំនាញពិតប្រាកដទៅណាបាទដើម្បីអាចទទួលនៅយកអ្វីដែលថ្មីហើយតកតងជាមួយនឹង partner បាទបើសិនជាយើងអាចបាទមាន partner ល្អល្អពីក្រៅមក collaborate មួយយើងបាទគួរ consider ដែរបាទកុំព្យាយាម work alone ហើយគិតថាខ្លួនឯងនៅតែខ្លាំងបាទប៉ុន្តែយើងត្រូវដឹងថានៅក្នុងតា business ណាក៏ដោយក៏មាន competition ដែរដូចគ្នាការប្រកួតប្រជែងបាទនៅលើលោកនេះក៏ត្រូវតែមានការប្រកួតប្រជែងបាទការឡើយមនុស្សមិនថាឡើយសัตว์មិនថាឡើយរុក្ខជាតិគឺត្រូវតែមានការប្រកួតប្រជែងប៉ុន្តែបែបនៃការប្រកួតប្រជែងនោះគឺអស់គ្នាអញ្ចឹងដើម្បីចង់ឲ្យខ្លួនឯងជោគជ័យខ្លួនឯងខ្លាំងក្រុមហ៊ុនរបស់ខ្លួនឯងល្អបាទគឺត្រូវការមានអ្នកដែលពើតណាមួយដែលអាចជួយអាចខនសាល់គ្នាបានពិគ្រោះនឹងបានបាទបាទគ្រាន់តែខ្ញុំអាចទទួលស្គាល់ជួងការជួបមួយ expert pay លុយឲ្យ expert រៀងថ្លៃតិចបាទហើយបាទ value នៃការដែល share បាទធម្មតាគេក៏យកថ្លៃពពេលវេលាហើយនឹងការដែលគេ research ក៏វាច្រើនដែរបាទអញ្ចឹងគឺថាចំណុចហ្នឹងគឺតែម្ចាស់ទាំងអស់ហ្នឹងឯងត្រូវតែមើលឡើងវិញដូចគ្នាហើយអ្វីដែលយើង concern ជាងគេបំផុតនោះគឺជាការគម្រាមកំហែងរបស់ SME ទាំងឡាយនោះដូចខ្ញុំបានលើកមកអញ្ចឹងឱកាសដែលអ្នកខាងក្រៅគេឃើញ opportunity ឱកាសនៅក្នុងស្រុកខ្មែរហ្នឹងវាធំបាទស្ថានភាពCOVID ល្អបើកប្រទេសបានល្អធៀបមួយផ្សេងផ្សេងបាទអញ្ចឹងចង់ពីមុនលុយគេធ្លាប់នៅប្រទេសគេវាអត់ចរាចរអញ្ចឹងគេតម្លាក់លុយមកចូលនៅស្រុកយើងគេបេះនៅក្នុងស្រុកយើងគេឃើញតៃនៅក្នុងស្រុកយើងមានវិស័យមួយចំនួនដែលល្អល្អគេចាប់ដាក់ invest បាទគេមានលុយច្រើនគេមកគេដាក់លុយច្រើនយើងនៅក្នុងស្រុកមានលុយម៉មមកដល់ដួលរបស់គេហ្នឹងក៏ថាបានដែរបាទនេះគឺជាឱកាសហើយបើសិនជាមានដៃគូណាមួយនៅក្រៅគេមកគេចង់ចែកចូវមួយយើងថាអូខេឃើញក្រុមហ៊ុនរបស់យើងរៀងខ្សត់ខ្សោយរឿងបញ្ហាលុយបញ្ហាអីបាទត្រូវការពុតបាត់ budget time ចង់ចូលជា partner can be consider and not had អីបាទគឺអាចពិចារណាទៅលើចំណុចបានព្រោះយើង business គឺយើងត្រូវ own បែប win-win យើងមិនមានន័យថាយើង win loss ទេកាលណាយើង win loss មានន័យថាបើយើងមិន loss គឺគេ win ជួនកាលយើង win ថ្ងៃហ្នឹងគឺយើង loss នៅថ្ងៃស្អែកអញ្ចឹងវាមិនមែនជា good strategyជារិច comment strategy បើថា work ជា partner បាទគឺ work នៅក្នុងលក្ខណៈមួយគឺ win-win solution មកឈ្នះឈ្នះដូចគ្នាអស់ស្រ័យឈ្នះឈ្នះនៅក្នុងលក្ខណៈមួយគឺ collaboration មានថា work as collaboration
បាទជា partner ជាអីបានត្រឹមត្រូវហើយទាំងអស់នេះឯងដែលខ្ញុំអាចនិយាយថាកម្ពុជាពីឥឡូវទៅគឺមានឱកាសផ្ទួនផ្ទួនទីមួយគឺឱកាសនៅក្នុងឆ្នាំនេះគឺតាក់ទងជាមួយនឹង ASEAN ជាម្ចាស់ផ្ទះរបស់ ASEAN បន្ទាប់មកទៀតនៅក្នុងឆ្នាំ2023ដូចជាយើងផ្លាយទៅជាចាស់នៃ ASEAN game ហើយផ្សេងផ្សេងបាទដែលបាទសុភូតបាទនឹងជាឱកាសមកសម្រាប់ខ្ញុំជឿ ASEAN game នឹងមកដល់អញ្ចឹងឱកាសសម្រាប់យើងធ្វើបង្ហាញឲ្យផ្សេងផ្សេងហ្នឹងឯងអូខេបាទហើយអានឹងជាចំណុចមួយមួយទៀតតែខ្ញុំចង់ឲ្យ owner ទាំងឡាយចាប់ផ្ដើមមើលខ្លួនឯងដោយសារកម្ពុជាអាចខ្ញុំអាចនិយាយថា mostly SME គឺ run បែបជា traditional អញ្ចឹងឥឡូវនេះឯងគឺវា move បែបជា modernization ចង់និយាយថាវាបែបទៅជាលក្ខណៈ modern អញ្ចឹងលក្ខណៈ modern ឯងគឺលក្ខណៈជា more ទៅលើ digital របស់ខ្លួនឯងអញ្ចឹងបាទសូមឲ្យមើល business របស់ខ្លួនឯងហ្នឹងថាតើរបស់ខ្លួនឯងហ្នឹងឯងដល់ពេលវេលា compete នៅក្នុងអា virtual compete នៅក្នុង modern business compete នៅក្នុង digital នៅបាទពួក business ត្រូវតែ move អញ្ចឹងយើងឃើញថា SME បើកាលណាមិន move ខ្លួនឯងទៅអាហ្នឹងទេក្រុមហ៊ុនមួយចំនួនអាចជួបបញ្ហាបិទទ្វារចោលបិទទ្វារឡើងវិញដោយខ្លួនឯងនឹងឯងមិន move អា process របស់ខ្លួនឯងនឹងទៅជាបែប digital ទៅជាអីចឹងប្រហែលបច្ចុប្បន្ននេះបើសិនជាខ្លួនឯងនៅតែព្យាយាមលក់ដោយមិនប្រើ online platform ដោយមិនប្រើលក្ខណៈជា digital path ទេហើយគឺលក់មិនឈ្នះគេទេហើយអញ្ចឹងបើសិនជាយើងនៅតែគិតថាអូខេ business របស់ខ្ញុំនៅតែអូខេបាទអូខេពេលឥឡូវបាទប៉ុន្តែមួយឆ្នាំក្រោយមកយើងចេះតែបាត់អត់ដឹងខ្លួនបាត់ម្ដងបន្តិចម្ដងបន្តិចហើយយើងចេះថាឥឡូវភៀវឥឡូវដូចកាន់តែធ្លាក់ទៅប៉ុន្តែបើសិនជាយើងធ្លាក់នៅកន្លែងយើងប៉ុន្តែវាទៅឡើងកន្លែងគេអញ្ចឹងសួរថាហេតុអីធ្លាក់កន្លែងយើងទៅឡើងកន្លែងគេបាទអញ្ចឹងនៅពេលឥឡូវនេះយើងមើលថាបច្ចុប្បន្នភាពនេះសូម្បីថាមនុស្សមែនតែនទៅព្រោះនិយាយពីការហូបចុកអីផ្សេងផ្សេងឥឡូវនេះស្ឹងថាអាហារថ្ងៃត្រង់អាហារពេលព្រឹកឬមួយអីគឺស្ឹងថាខ្ញុំអាចនិយាយថា modern 50% គឺ home delivery ហើយ office delivery ហើយទោះបីចូលធ្វើការនឹងដែរក៏មនុស្សមិនដែរទៅអង្គុយនឹងអញ្ចឹងបើសិនជាមុខអស់នឹងឯងយើងអត់ប្រង convert អាហ្នឹងទេគឺមានន័យថាអាហ្នឹងឯងគឺជារឿងមួយដែលពេលមែនទេខ្ញុំអាចនិយាយទៅសមាលីថានៅក្នុងអំឡុងពេលឆ្នាំ2020-2021ណាខ្ញុំមានមិត្តភក្តិប្រមាណអ្នកដែរគាត់ run restaurant គាត់ជោគជ័យមែនទេគេបិទតែគាត់មានភ្ញៀវលើដើរបាទអញ្ចឹងកន្លែងហ្នឹងលោកអាចជួយបង្ហាញពីចំណុចពិសេសហ្នឹងបន្តិចខ្ញុំគិតថាបែរជាគាត់ស្ដាប់គាត់ចង់ស្ដាប់ហើយចាបាទអ្វីដែលខ្ញុំមើលគាត់ឃើញតែគាត់ខ្លាំងហ្នឹងគឺអីគឺអ្វីដែលឃើញខ្ញុំគាត់ឃើញខ្លាំងហ្នឹងទោះបីនៅក្នុងពេល lockdown នៅពេល lockdown ដែរអត់ចេញក៏ប្រហូបរបស់គាត់ហ្នឹងនៅមានភ្ញៀវតិចអូខេបាទគាត់នៅតែគាត់ create គាត់និយាយចំទៅមានបាទគាត់មានរឿងពេលឲ្យមានរឿងហ្នឹងមែនតើគឺអ្វីដែលខ្ញុំគិតពីគាត់គឺទី1ដែលខ្ញុំមើលអ្វីដែលគិតពីគាត់គឺការពីមុនមានព្រឹត្តិការណ៍មានថាគាត់គឺជាមនុស្សម្នាក់ដែល well care ចង់និយាយថាគាត់ well care ទៅលើ customer របស់គាត់អញ្ចឹងនៅពេលដែលគាត់មានបញ្ហាកើតឡើងអញ្ចឹង customer របស់គាត់នៅតែ deal មួយគាត់មានគាត់create a own delivery ណាគាត់មានម៉ូតូខ្លួនឯងគាត់មានអ្នក own delivery ខ្លួនឯងហ្នឹងគឺគាត់ទិញម៉ូតូទៅ set up ព្រាមមក own delivery អញ្ចឹងម៉ួយរបស់គាត់ដែលមានប្រមាណហ្នឹងគឺអត់បាត់មកនៅទាំងអស់ចា៎មានតែគាត់ well care ជាមួយនឹងអាហ្នឹងមែនតើហើយខ្ញុំឃើញគាត់ជោគជ័យមែនតើហើយសឹងថាស្រួលមែនតើទៀតសម្រាប់គាត់សឹងថាពេលនោះឯងសឹងថាអ្នកលៀងចានកាលពីមុនមាន5នាក់គាត់ត្រូវការរមនាក់ក៏បានឥឡូវព្រោះ home delivery អូខេ home delivery ហើយអូខេបាទមកចប់ហ្នឹងហើយអាហ្នឹងឯងគឺជាចំណុចមួយដែលខ្ញុំចង់និយាយថាគាត់ convert ខ្លួនឯងនឹងបានលឿនមែនតើគាត់ convert ខ្លួនឯងហើយជាពិសេសគឺគាត់ take care customer របស់គាត់បានល្អពីមុនព្រឹត្តិការណ៍អញ្ចឹងចំណុចហ្នឹងដែលខ្ញុំចង់តាក់ទាញមួយសម្រាប់ SME ទាំងឡាយជាពិសេសអ្នកលក់ផលិតផលអីក៏ដោយបាទតូមមើលទៅលើជៀបយកចិត្តទុកដាក់ទៅលើ customer របស់ខ្លួនទៅលើអតិថិជនរបស់ខ្លួនតែជាទូទៅភាសាអង់គ្លេសយើងតែនិយាយថា customer satisfaction អូខេបាទមានន័យថាគឺជាការយកចិត្តទុកដាក់ទៅលើអតិថិជនពីការដែលសុខចិត្តរបស់អតិថិជនគឺខ្ញុំឃើញ restaurant អស់ហ្នឹងឯងប្រហែល restaurant ដែលខ្ញុំស្គាល់ owner តាំងពីមុនមកដែលធ្លាប់ចូលញ៉ាំហ្នឹងទៅពេលទៅបី lockdown country lock ពិត
ពេញឡុកយ៉ាងម៉េចគាត់នៅជោគជ័យគាត់នៅធ្វើធម្មតាវាធ្នាក់គាត់ជួយដល់ខ្ញុំទៀតលើកឧទាហរណ៍ជួយដល់ខ្ញុំត្រង់ថានៅពេលហ្នឹងឯងខ្ញុំត្រូវការទិញអីវ៉ាន់ខ្ញុំអត់ចាយចេញទៅបានដោយសារគាត់មានអា special delivery ណាគាត់គេមិនអាចឲ្យគាត់ allow ឲ្យគាត់ចូលទៅក្នុងអា supermarket ចូលឲ្យបានហ្នឹងចង់ពឹងឲ្យគាត់ទៅទិញម្ហូបឲ្យគាត់ទៅទិញឲ្យអាហ្នឹងបានទៀតខាងកន្លែងហ្នឹងអត់មានខ្ញុំចង់ទិញតែបន្លែដើម្បីយកមកញ៉ាំខ្លួនគាត់ទៅទិញឲ្យយើងបានមកទៀតអាហ្នឹង the way of take care of customers មកអញ្ចឹងសួរថានៅពេលអញ្ចឹង customer ទៅបោះបង់យើងចាំមិនខានបោះបង់យើងចោលការទេបាទអញ្ចឹងទៅពេលឥឡូវមានស្ថានភាពធម្មតាអូខេ customer ពីមុនពីមុនមកនៅតដែលត business ដែរបាទហើយនៅក្នុងអំឡុងពេល lockdown គាត់បែរជាមាន customer ថ្មីថ្មីចូលមកវិញព្រោះដឹងថាហាងរបស់គាត់បើកព្រោះអីមូលហេតុអីគឺនៅពេលជំនាន់ហ្នឹងគាត់ផ្សព្វផ្សាយតាម Facebook គាត់ផ្សព្វផ្សាយតាម Line គាត់ធ្វើម្ហូបអីថ្មីថ្មីហ្នឹងបាទមានអតិថិជនថ្មីថ្មីចូលទៅទិញគាត់កំបងគាត់គាត់ដឹកយកទៅឲ្យបានហ្នឹងមិនត្រឹមតែ increase ទេបាទខ្ញុំនិយាយថានៅក្នុងពេលខ្លះវាគ្រោះថ្នាក់នៅក្នុងអាពេលស្ថានភាពនេះវាគ្រោះថ្នាក់ប៉ុន្តែអ្នកដែលគេចេះរៀបចំអាហ្នឹងបានក៏ជាឱកាសរបស់គេខ្លាំងមែនទែនខ្ញុំនិយាយថាអ្នកខ្លះដួលនៅក្នុងពេលហ្នឹងតែអ្នកខ្លះគេអត់ដួលគេបែរជាខ្លាំងជាងមុនទៀតនៅពេលដែលទោះបីជាអា business ហ្នឹងឯងដូចគ្នាក៏ដោយក៏គេនៅតែខ្លាំងដែរគេខ្លាំងជាងមុនទៀតគេរីកចម្រើនជាងមុនទៀតនៅក្នុងវិស័យហ្នឹងឯងអញ្ចឹងគឺដោយសារយើងមើលទៅគឺបញ្ហារបស់គេគឺការដែលគេ take care អតិថិជនរបស់គេការដែលគេយកចិត្តទុកដាក់ទៅលើឯងគឺជាចំណុចមួយដែលខ្ញុំនៅនិយាយមកថា customer ហើយនឹង service គឺជាសំខាន់ជាងគេទាំង SME ទាំងឡាយត្រូវមើលរឿង4ធំធំសម្រាប់ខ្ញុំគឺរឿង4ធំធំនៅក្នុងពេលបច្ចុប្បន្នចា៎ហើយខ្ញុំចង់ alert ទៅកាន់ SME ទី1គឺ process របស់ខ្លួនតាក់ទងជាមួយនឹង digital តាក់ទងមួយគួរតែ convert ខ្លួនឯងពីគេហៅបែបបុរាណហ្នឹងមកបែបទំនើបតាក់ទងជាមួយនឹងវិស័យបច្ចេកវិទ្យាទំនើបតិចទៅបាទមិនទំនើបឲ្យ invest អស់រាប់ម៉ឺនរាប់ពាន់រាប់ម៉ឺនដុល្លារនោះទេប៉ុន្តែសំខាន់បំផុតឲ្យវាទៅកន្លែងមួយដែលយើងគិតថាវាគួរតែមានការផ្លាស់ប្ដូររបស់យើងបានហ្នឹងគឺជាចំណុចមួយទី2គឺតាក់ទងជាមួយនឹងបញ្ហា service របស់ខ្លួនបាទតាក់ទងមួយការបម្រើសេវាកម្មរបស់ខ្លួនបាទទី3ចំណុចទី3នោះគឺតាក់ទងជាមួយនឹងអតិថិជនរបស់ខ្លួនឯងបាទហើយចំណុចចុងក្រោយបំផុតនោះខ្ញុំអាចនិយាយថាពី margin អ្នកខ្លះគឺលក់ margin ខ្ពស់ពេកបាទអញ្ចឹងបានដូចគេចង់និយាយថាខ្ញុំជឿថាកម្ពុជាយើងភាគច្រើនខ្មែរគេតែងនិយាយថាខ្មែរអញ្ចឹងរស់ស៊ីដល់ឈ្នះចិននៅក្បែរគ្នាលក់ផលិតផលដូចគ្នាដល់ឈ្នះចិនលក់ដល់ច្រើនទៀតបាទរសាយចិនយកមកជិះទូទូចប៉ុន្តែគេយកភ្នៀវច្រើនបាទហើយអញ្ចឹងភ្នៀវចេះតែមកព្រោះមកជិះទូទូចមកតាមគ្នាព្រោះអាហ្នឹងជាគេហៅថា word of mouth marketing ណាបើយើងនិយាយចំថា marketing តគ្នាការធ្វើទីផ្សារតាមរយៈការផ្សព្វផ្សាយដោយមាត់តគ្នាពីអតិថិជនទៅមួយអតិថិជនអត់ទៅញ៉ាំឡៃហ្នឹងឆ្ងាញ់ហីធូរថ្លៃទៀតណាទៅអូខេដល់ពេលអ្នកជាប់ហ្នឹងដែរអូឆ្ងាញ់ដែរប៉ុន្តែលក់ថ្លៃកោបាទយូរយូរបាត់អតិថិជនរបស់ខ្លួនហ្នឹងអត់ដឹងទេចឹងចំណុចហ្នឹងឯងត្រូវមើលឡើងវិញខ្លួនឯងខ្ញុំឲ្យគិតថាឲ្យតែមានអតិថិជនមកបាទដឹងតែមកកាប់យកអត់បានទេអាហ្នឹងឯងគឺមិនមែនជា long term business ទេ long term business គេអត់ធ្វើអញ្ចឹងកើតទេអញ្ចឹង SME ទាំងឡាយគឺខ្ញុំសូមឲ្យមើល4ចំណុចនេះអានជាងគេពុតសម្រាប់ក្រុមហ៊ុនរបស់ខ្លួនជាអរគុណមែនតើសម្រាប់លោកបូរ៉ាដែលបានបែរថាបច្ចៈនៅចំណុចសំខាន់តាក់ទងជាមួយនៅអ្នកដែលគាត់ជាមួយនឹងការបង្កើតនៅ business ក៏ដូចជាការចាប់យកនៅឱកាសសម្រាប់ប្រឈមដែលយើងជួបបញ្ហាប្រឈមក្នុងឆ្នាំ2021ជាបទពិសោធន៍សម្រាប់ឆ្ពោះទៅឆ្នាំ2022ចង់ឲ្យលោកជួយបង្ហាញបន្តិចទៀតថាតើតាក់ទងជាមួយពេលដែលយើងដឹងអំពីបញ្ហាប្រឈមហ្នឹងហើយនៅឱកាសតើវាមានការសារៈប្រយោជន៍ខ្លាំងឯងពួកដូចមិញលោកបាននឹងដូចជាតាក់ទងជាមួយនឹងហាងមួយដែលគាត់មាន business concept គាត់ជា restaurant ប៉ុន្តែពេលដែលចាប់ផ្ដើមឈានចូលទៅដល់សម័យកាល COVID គាត់បានបំលាស់ដូរខ្លួនឯងអញ្ចឹងតើការដឹងអំពីបញ្ហានឹងមុនហើយនឹងការចាប់យកឱកាសហ្នឹងតើវាមានសារៈប្រយោជន៍ដែរទេសម្រាប់ការធ្វើផែនការជីវកម្មរបស់គាត់ណាបាទមែនតើទៅ business ខ្លះគឺគាត់អត់ដឹងមុនដូចគ្នាមានអ្នកណាមួយដឹងថាកូវីដកើតទេបើយើងនិយាយពីមែនតើទៅពិភពលោកគ្មានដឹងថាអ្នកណាមួយកូវីដកើតទេហើយទោះបីកើតភ្លាមហ្នឹងក៏ពិភពលោកនៅតែមិនគិតថាអានឹងឯងដល់កម្រិតអញ្ចឹងយើងមើលថាត្រង់ចំណុចនេះគឺគេហៅថាភាពបត់បែនរបស់ម្ចាស់អាជីវកម្មនីមួយៗការអាជីវកម្មខ្លះនៅតែនិយាយថាចាំមើលសិនអត់ព្រមទៅទេខ្ញុំបាននិយាយនៅក្នុងវិស័យអប់រំខ្ញុំធ្លាប់បាននិយាយជាមួយនឹងទុកមួយចំនួននៅក្នុងចាស់សាលាមួយចំនួនតែម្ចាស់សាលាមួយចំនួននោះនៅពេលដែលខ្ញុំនិយាយទៅគឺគាត់
ដូចជារឿង take action ទៅឃើញថាគាត់បត់លឿនមែនតើហើយដែលធ្វើឲ្យភាពប៉ះពាល់របស់គាត់ហ្នឹងមានមួយរយៈខ្លីមែនតើនៅពេលដែលមានរឿងហ្នឹងកើតឡើងព្រាមសម្រាប់វិស័យអប់រំមួយគឺការជំនាន់ហ្នឹងគាត់ថាចាប់ដើមរឿងព្រាមខ្ញុំចាំថាការហ្នឹងគឺ DG Academy ហើយនឹងខ្ញុំហ្នឹងគឺលែងទៅជួបគ្នានៅស្ទូឌីយោបាត់ហើយព្រោះយើងគិតថាយើងលែងចង់ជួបគ្នាហើយយើងចង់ធ្វើអីតាម Zoom ទៅហើយជំនាន់ហ្នឹងយើងបាននិយាយថា recommendation មួយគឺខ្ញុំត្រង់លី recommendation ខ្ញុំថាសាលាខ្លួនឯងត្រូវតែចាប់ដើម convert ខ្លួនឯងហ្នឹងភ្លាមៗទៅជា digital path កុំនៅចាំបើសិនជានៅចាំទេមួយឆ្នាំក្រោយមកអត់ដឹងថាទៅមិនទេចឹងហើយកន្លែងហ្នឹងហើយដែលយើងឃើញថាខ្ញុំជឿសមាលីក៏ឃើញដែរសាលាមួយចំនួនតែគេ convert គាត់ convert ខ្លួនឯងបានគាត់អត់ក៏អត់មាន impact ទេមានថា revenue របស់គាត់អូខេគាត់អាចនឹងចំគ្រូអូខេប៉ុន្តែសាលាមួយចំនួនតែគាត់អត់ព្រមគាត់អត់ព្រម invest ទៅលើអាហ្នឹងគាត់អត់ព្រមធ្វើទៅលើអាហ្នឹងមានសាលាគាត់បិទទ្វាររហូតមកដល់ពេលដែលរដ្ឋាភិបាលប្រកាសឲ្យបើកដូចខុសគ្នាមកអាហ្នឹងឯងហើយអញ្ចឹងចង់អញ្ចឹងពេលខ្លះពុកម្ដាយ fast track បញ្ជូនកូនរៀនសាលាផ្សេងបាត់អញ្ចឹងយើងបាត់ហ្មងបាត់បងអាហ្នឹងបាត់អាកាសចាសាលាដែលនៅបាទគួតគឺគាត់បន្តអញ្ចឹងហើយយើងមើលថាបើយើងនិយាយពីវិស័យអស់ហ្នឹងគឺការផ្លាស់ប្ដូរហ្នឹងឯងគឺគេហៅថាការផ្លាស់ប្ដូរខ្លួនឯងឲ្យវាលឿនហ្នឹងគឺសំខាន់ណាស់ព្រោះយើងអត់អាចដឹងព្រឹត្តិការណ៍ណាមួយបានមុនទេតែគ្រាន់ថាដូចខ្ញុំបាននិយាយអញ្ចឹងថាពីខាងដើមខ្ញុំថាមកដល់ពេលបច្ចុប្បន្ននេះហើយគឺម្ចាស់អាជីវកម្មទាំងឡាយគឺត្រូវតែគិតអំពី business របស់ខ្លួនឯងហ្នឹងត្រូវតែ move ពីអា traditional way ហ្នឹងទៅកាន់អា digital way ហើយអត់អាចនៅអញ្ចឹងទៀតបានទេបាទព្រោះអីយើងគិតថារយៈពេល2ឆ្នាំនេះ virus covid 19យើងគិតថាវា impact ប៉ុណ្ណឹងចុះយើង sure ថាថ្ងៃក្រោយលែងមានអា virus ខ្លាំងជាងហ្នឹងបាទចុះបើវាមកខ្លាំងជាងហ្នឹងសួរថាតើយើងត្រូវ protect វាបែបណានេះគឺជា learning experience មួយដែល world impact មកយើងអត់ដែរមានប៉ះពាល់ពិភពលោកដូចអញ្ចឹងឯងសូម្បីការកើតជំងឺការកើតជំងឺសាដែលផ្ទុះចេញនៅពីហុងកុងមកនៅក្នុងឆ្នាំចន្លោះឆ្នាំហ្នឹងដូចជា9ប្រមាណហ្នឹងក៏វាមិនដល់ប៉ុណ្ណឹងដែរតែដល់ពេលនេះគឺយើងបាទមនុស្សអត់ដែរបាន expect ចឹងដូចនេះបាទបាទគឺចាំពិភពលោកតែម្ដងបាទហើយយើងមើលអញ្ចឹងម៉ាលីយើងមើលថាទាំងអស់ហ្នឹងឯងដែលយើងឃើញថាការបត់បែននៅក្នុងវិស័យអប់រំនេះគឺខ្លាំងមែនតើជាពិសេសគឺកលាដែលល្បីនៅលើពិភពលោករបស់ខ្លួនឯងហ្នឹងក៏ចាប់ដើម reverse ហ่ะប៉ុន្តែអ្វីដែល opportunity មួយសម្រាប់សាលាធំៗទាំងឡាយនៅលើពិភពលោកគឺគាត់អាចបញ្ចេញនៅអា brand name របស់ខ្លួនហ្នឹងឯងហើយគាត់អាចទទួលសិស្សបរទេសបានច្រើនមែនទែនពីគ្រប់បណ្ដាប្រទេសនៅលើពិភពត្រង់ហ្នឹងគឺជា benefit ធំជាងគេខ្ញុំអាចនិយាយថាអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយចុះកាលពីចុងឆ្នាំ2020នៅកម្ពុជាខ្ញុំទទួលរងខ្ញុំទទួលផ្នែកមួយនៃការធ្វើការលក់សពតឲ្យទៅ Philip Kotler បាទគឺខាង Philip Kotler តែខាង Philip Kotler ហ្នឹងគឺគាត់មិនដែលធ្វើ online ទេបាទគាត់ទើបតែធ្វើនៅក្នុងឆ្នាំ2020ឯកាលឆ្នាំ2020ហ្នឹងកម្ពុជាគឺអត់យើងអត់បានចូលរួមទេហើយ2021នេះកម្ពុជាយើងបានធ្វើជាអ្នកដែលលក់សពតឲ្យដែរតាមរយៈការដឹកនាំរបស់ខ្ញុំហ្នឹងតែខាងផ្នែកទីផ្សារគឺយើងបំលក់ spot របស់អាអ៊ីគេហៅវេទិកាជួបជុំទីផ្សារពិភពលោកដែលមានវាគ្មិននៅលើពិភពលោកហ្នឹងជិត100នាក់បាទសិតតាមវាហើយនៅក្នុងនោះក៏កម្ពុជាយើងក៏មានអាយអាដាមសុកស៊ីផាន់ណាមួយដែរដែលបានចែករំលែកប្រធានបទហ្នឹងទៅកាន់ពិភពលោកគេខ្ញុំមើលថាគេ platform ហ្នឹងគឺគេ chain ហ្មងហើយកាលពីមុនអត់មានឱកាសទេពីមុនខ្ញុំអាចនិយាយថាចង់ធ្វើអាហ្នឹងគឺធ្វើនៅតាមប្រទេសដូចធ្វើនៅជប៉ុនធ្វើនៅឥណ្ឌូនេស៊ីធ្វើនៅម៉ាឡេធ្វើនៅអីចឹងទៅហើយអ្នកដែលចូលរួមហ្នឹងត្រូវការចំណាយលុយច្រើនមែនទែនតែដល់ពេលគាត់បូមកអនឡាញវិញបាទការចំណាយលុយរបស់អ្នកចូលរួមទាំងសពូថ្លៃមែនទែនហើយធ្វើឲ្យអ្នកដែលទទួលយកចំណេះដឹងថ្មីពីជុំវិញមានអ្នកនាំភពលោកហ្នឹងគឺបានច្រើនមែនទែនអាចថាមនុស្សមើលមនុស្សដែលចូលរួមហ្នឹងគឺដល់រាប់លានអ្នកម៉ាលីអូខេចឹងដោយសារការផ្លាស់ប្ដូរនៃ platform របស់គាត់ហ្នឹងហើយបាទចូលរាប់លាននេះខ្ញុំអាចនិយាយថារាប់លាននេះអូខេរាប់លាននេះចឹងយើងមើលថាវិស័យគ្រប់វិស័យទាំងអស់គឺការផ្លាស់ប្ដូរខ្លួនឯងបត់បែនតែខ្លួនឯងទៅក្នុងស្ថានភាពទាំងអស់ហ្នឹងឯងតែសំខាន់ជាងគេបំផុតហើយគឺគាត់ត្រូវតែចាប់ដើម convert អាហ្នឹងខ្លួនឯងត្រូវតែ flexible អាហ្នឹងខ្លួនឯងទៅតាមស្ថានភាពជាក់ស្ដែងដែលវាកើតនៅក្នុងប៉ុន្តែគាត់ក៏ត្រូវដឹងខ្លួនឯង trend របស់ខ្លួនឯងនេះដែរថាបើគេបើសិនជា
មកដល់បច្ចុប្បន្នឧមារាមកដល់បច្ចុប្បន្ន technology គេមកដល់ 4.0 ហើយឧទាហរណ៍ខ្ញុំនិយាយពី industry 4.0 បាទខ្ញុំនិយាយពីខ្ញុំនិយាយពី technology ទំនើបបាទហើយបើសិនជាគាត់អត់ព្រមគាត់នៅតែបាទគាត់នៅតែកត់បញ្ជីសរសេរដៃក្នុងសៀវភៅឡើយអាហ្នឹងអូខេ forget it អត់ដឹងនិយាយថាម៉េចអីអូខេយើងអាចបំភ្លេចរឿងចោលហើយក៏មកប្រារាំង business របស់ខ្ញុំមានបញ្ហាបាទអាហ្នឹងគឺយើងអត់បត់បែនបានទេអាហ្នឹងបាទគាត់ត្រូវតែចាប់ដើមខ្លួនឯងណាគំឲ្យវាឆ្ងាយពីបរិបទនៃសង្គមវិញណាវាហាក់បីដូចថាសម័យឥឡូវគេលេង Facebook អូខេយ៉ាងហោចណាក៏យើងមាន account Facebook ក៏យើងមិនបានលេងច្រើនដូចគេក៏បានចូលមើលគេខ្លះទៅបាទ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 ឥឡូវគំឲ្យថាគេមានឥឡូវនេះឯងគឺ Gen TikTok បាទក្មេងៗ Gen TikTok បាទយើងចាស់ចាស់លេង TikTok មិនកើតទេអូខេបាន at least you have like has something that can watch in the TikTok អូខេយើងមាន account មួយសម្រាប់ចូលមើលដើម្បីអត់ទាន់បាទអូខេ at least អូខេយ៉ាងហោចអូខេគំឲ្យថាគំឲ្យគេនិយាយថាគេនិយាយពីគំឲ្យគេនិយាយពីព័ត៌មានសេដ្ឋកិច្ចបាទយើងអត់ដឹងទេខ្ញុំមើលច្រង់ចំណុចហ្នឹងដែលមិនខាឡើយទេជាពិសេសក៏បងប្អូនដែលកំពុងតែសិក្សាដូចគ្នាដែរបាទភាគច្រើនមិនបានតាមដានពីព័ត៌មានសេដ្ឋកិច្ចភាគច្រើនមិនបានតាមដានពីព័ត៌មានអប់រំអីទេបាទដូចខ្ញុំនិយាយណាបើនិយាយពី live និយាយពីរឿងរៀនរឿងសូត្រនិយាយពីអីហ្នឹងបាទមិនសូវមានអ្នកប្រមាណទេចូលមើលចឹងប៉ុន្តែជាអ្នកដែលផ្ដល់នៅចំណេះដឹងគឺយើងតែងតែគិតថាយើងអត់បាល់រឿងថាចូលមើលអ្វីដែលយើងបរៀនគឺបរៀនបាទដាក់ចោលលើអ្នកឯងចង់បានចំណេះដឹងអីថ្មីបាទចូលមើលទៅអញ្ចឹងខ្ញុំជឿថាដូចខ្ញុំលើកឧទាហរណ៍មួយដូច DG Academy ប្រមាណខែនេះគឺធ្វើកម្មវិធីច្រើនមែនទែនសម្រាប់គ្រប់វិស័យហើយខ្ញុំជឿថាបើអ្នកដែលចូលមើលនៅក្នុង follow នៅក្នុងកម្មវិធីរបស់ DG Academy ខ្ញុំជឿថាមិនដឹងយកចំណេះដឹងទៅណាទេអូខេអាចំណេះដឹងខួរក្បាលបំពន់ខួរក្បាលរបស់ខ្លួនហ្នឹងមិនដឹងយកទៅណាទេយកទៅណាមិនអស់ទេបាទព្រោះឯទី1កម្មវិធីហ្នឹងអត់មានបរៀននៅសាលាទេតែមានកម្មវិធីណាទៅនិយាយរឿង strategy និយាយពីស្អីនឹងនៅសាលាវាគ្មានទេអូខេវាអត់មានទេវាអត់មានវាអត់មានទេវាអត់មានហ្មងណាបាទនេះម៉ាលីមើលវាអត់មាននៅក្នុងកម្មវិធីសិក្សាទេហើយអានេះគេហៅថាជាចំណេះដឹងប៉ិតបើនិយាយទៅវាថាបាទវាអត់មានវាអត់មានហើយសាបជាប់មកការរង្វាន់បាទខ្ញុំថានិយាយចឹងថាបើនិយាយពី sale និយាយពី sale strategy យើងមានកម្មវិធី sale strategy ជួបមួយ expert ខាង sale អ្នកដែលកាន់ការងារធំៗដើម្បីយកមកនិយាយខ្ញុំនៅសរសើរថាបើអ្នកដែល follow ខ្ញុំអាចនិយាយថាមកក្នុងពេលសម្រាប់ COVID ដែលសម្ញនៅផ្ទះអត់អីនេះបាទបើសិននិយាយតាមដាន DG Academy រហូតមករៀងរាល់ពេលស្រឡាញ់ប្រធានបទយើងមានប្រធានបទច្រើនខ្ញុំឃើញ DG Academy មានប្រធានបទច្រើនបាទស្រឡាញ់ប្រធានបទមួយណាបាទយើងបើយើងស្នេហាវិស័យកីឡាដើម្បីសុខភាពល្អតាមដានទៅបាទ DG កីឡាទៅបាទមើលទៅបាទយើងមានច្រើនមែនទេខ្ញុំមិនដឹងថាបងប្អូនដែលកំពុងតាមដានកម្មវិធីហ្នឹងបានរៀនប៉ុណ្ណាទេប៉ុន្តែអានេះគឺជាចំណុចមួយដែលខ្ញុំអាចនិយាយថាជាចំណុចដឹងពិតព្រោះតែខ្ញុំអាចហើយមានតម្លៃសម្រាប់ខ្លួនឯងមែនទែនហើយទៅគិតថាគ្រប់កម្មវិធីដែលយើងរៀបចំហ្នឹងគឺយើងមើលទៅលើ market មែនទែនតែជួយអញ្ចឹងដូចខ្ញុំដែរខ្ញុំថាអូខេ happy សម្រាប់ support បីជាពលបាទបងសុភាពរវល់ប៉ុណ្ណាដែរនៅតែឆ្លៀតរត់តលិចរត់តកើដូចគ្នាត្រង់ហ្នឹងដែលខ្ញុំនៅនិយាយថាបេះដូងដូចគ្នាហ៎យើងចង់ជួយហើយអញ្ចឹងខ្ញុំសង្ឃឹមថាជាបត់បែននៅក្នុងសេដ្ឋកិច្ចក៏ដូចគ្នាប៉ុន្តែចំណេះដឹងគឺសំខាន់ជាងគេបុតអីអញ្ចឹងទាំងជាអាជីវកម្មទាំងបងប្អូនដូចគ្នាអ្នកសិក្សាទាំងមហាវិទ្យាល័យក៏ដោយបាទចំណេះដឹងគឺជារឿងមួយដែលសំខាន់ជាងគេបាទអញ្ចឹងបានខ្ញុំតែងមានពាក្យស្លោកមួយខ្លួនឯងថាមានចំណេះមានជំនាញទើបមានចំណូលចាបាទមើលត្រឹមត្រូវលោកចាបាទមានចំណេះមានជំនាញទៅមានចំណូលបើសិនជាអញ្ចឹងបាទខ្វះមួយណាកុំបាទអីអូខេ that flexibility បាទសូមឲ្យទាំងអស់គ្នាចាប់ឱកាសដូចគ្នាដែរនៅសម្រាប់ឆ្នាំ2022-23បាទកម្ពុជាមានឱកាសច្រើនសម្រាប់2022-2023ចាអរគុណមែនតើសម្រាប់លោកបូរ៉ាបានចែកដំណែកក៏ដូចជាបង្ហាញនៅចំណុចច្បាស់ច្បាស់ខ្លាំងមែនតើដោយទៅដល់ទស្សនិកជនដែលគាត់កំពុងតែតាមដាននៅកម្មវិធី DG Strategy ដែលយើងបង្ហាញពីចំណុចគន្លឹះក៏ដូចជាការចាប់យកឱកាសបញ្ហាប្រឈមក្នុងឆ្នាំ2021និងឈានទៅចូលដល់2022តើយើងអាចថែកឱកាសក្នុង2021បានដែរហើយអ្វីដែលខ្ញុំចាប់បានហើយពេញចិត្តបំផុតថាយើងគឺជាម្ចាស់ប្រទេសណាឥឡូវនេះទៅលើស៊ីហ្គេមចាហើយក៏ដូចជាតាក់ទងជាមួយនឹងនេះអញ្ចឹងបានថាយើងមានឱកាសច្រើនមែនទែនក្នុងការដែលយើងចាប់យកហើយនឹងបង្ហាញហើយអ្វីដែលលោកបូរ៉ាបានបង្ហាញថាអ្វីដែលជាចំណុចសំខាន់ធ្វើឲ្យ business យើងអាចដើរទៅមុខគឺការរើសដៃគូដែលត្រូវចាហ្នឹងហើយជាអ្វីដែលយើងគិតថា
ដោយសារពេលវេលារៀងខោចបន្តិចចង់ឲ្យលោកបូរ៉ាជួយបញ្ជាក់បន្ថែមជាចុងក្រោយបន្តិចថាតើតកតងជាមួយនឹងទាំងបញ្ហាតកតងជាមួយនឹងអាកាសដែលយើងបានចាប់យកឬក៏យើងឃើញក្នុងឆ្នាំ2021យើងបាននឹងត្រៀមចាប់យកក្នុងឆ្នាំ2022ហើយអញ្ចឹងថាតើអានឹងវាមានចំណុចសំខាន់ដែលយើងចាត់ចែងសម្រាប់ឲ្យយើងរៀបចំនៅការបង្កើតនៅ strategy ឬក៏ផែនការអាជីវកម្មសម្រាប់ឆ្នាំ2022តើអានឹងវាមានអីដែលជាចំណុចពិសេសដើម្បីឲ្យអ្នកដែលគាត់ជា start up ក៏ដូចជាអ្នកដែលគាត់ SME ហ្នឹងគាត់មានចំណុចពិសេសជាកម្លាំងសម្រាប់គាត់ដែរទេចា៎បាទខ្ញុំមើលជាចំណុចសំខាន់សម្រាប់ជា business ជាទូទៅ3ចំណុចសម្រាប់ខ្ញុំជាទូទៅខ្ញុំឲ្យតម្លៃទៅលើ3ចំណុចសម្រាប់ការគ្រប់គ្រងបាទទៅកិច្ចការងារទាំងឡាយបាទគឺទី1គឺបុគ្គលិករបស់ខ្លួនសូមឲ្យមើលទៅលើ employee របស់ខ្លួនត្រូវតែមានដែលមានសមត្ថភាពគ្រប់គ្រាន់ដែលជាទូទៅយើងតែងនិយាយថាput the right people in the right place right process បាទនេះគឺជាចំណុចមួយដែលសំខាន់ជាងគេតោងជាមួយនឹង people អញ្ចឹងយើងដឹងហើយខ្ញុំអាចនិយាយមួយថាតាក់ទងជាមួយនឹង people នេះបាទបងប្អូនជាច្រើនរបស់ក្រុមហ៊ុនជាច្រើនបាទមករយៈខ្លះមកគឺបានសម្រាកនឹងយូរពេកហើយអូខេសម្រាកយូរពេកបាទហើយឥឡូវអ្នកខ្លះទៅចាប់ដើមចូលមកធ្វើការងារវិញខ្លះអញ្ចឹងណាបាទដោយសារពីមុនមកអាច industry ខ្លះត្រូវបានបិទទ្វារហើយបន្ទាប់មកឥឡូវចូលមកវិញឲ្យចាប់ដើម refresh ខ្លួនតែជាអត់ធ្មត់យកចិត្តទុកដាក់ចំពោះការងារដើម្បីជួយម្ចាស់ក្រុមហ៊ុននោះគឺជាកាតព្វកិច្ចរបស់យើងទាំងអស់នេះគឺជាចំណុចហើយចំណុចមួយទៀតនោះគឺតាក់ទងជាមួយនឹងអតិថិជនព្រោះយើងដឹងហើយថាអតិថិជនគឺជាចំណុចមួយជាអញ្ចឹងបានជាយើងត្រូវយល់ថាខ្ញុំតែងតែសួរបុគ្គលិកធម្មតាថារាល់ថ្ងៃអ្នកណាគេបើកប្រាក់ខែឲ្យយើងទាំងអស់គ្នាបាទអ្នកខ្លះប្រាប់ខ្ញុំថាអូខេ company បើកអីណាតែធៀបពិតយើងត្រូវយល់ថាគ្រប់ចំណាយទាំងអស់ប្រាក់ខែរបស់យើងផងដែរនោះអ្នកដែលបើកប្រាក់ខែយើងពិតប្រកបនោះគឺបាទបើយើងជាអត់មានអតិថិជនទេបាទចាស់អាជីវកម្ម boss owner បាទនឹង cross shop នៅពេលណាមួយហើយបើមិនជាអត់មានអតិថិជនគឺជាចំណុចមួយដែលអ្នកការទាំងអស់នេះយើងត្រូវតែ take care នៅអតិថិជនរបស់ខ្លួនឯងបាទ take care ដោយ provide ដោយផ្ដល់នៅសេវាកម្មល្អបាទយកចិត្តទុកដាក់ជាមួយជនដឹងពីសុខទុក្ខរបស់អតិថិជនទីឯងគឺជាខ្លាំងរបស់ខ្ញុំហើយខ្ញុំបានលើកឧទាហរណ៍នៅខាងដើមតាក់ទងមួយ restaurant មិនចឹងបាទនេះគឺជាចំណុចចា៎លោកយ៉ាង system បាទតាក់ទងមួយធម្មតាកាលណាយើងមានអតិថិជនច្រើនអតិថិជននឹងផ្ដល់ឲ្យយើងនៅ finance បាទលុយមកយើងវិញហ៎បាទអញ្ចឹងលុយហ្នឹងគឺវាមករត់មកចំយើងបាទទៅ owner investment ឯផ្សេងផ្សេងកាន់ជាងគេបំផុតដែលខ្ញុំចង់លើកនោះបាទក្រុមហ៊ុនដែលនៅ traditional បាទសូមចាប់ដើមមើលខ្លួនឯង convert ខ្លួនឯងទៅជា digital សូមមកដល់ថាពេលបច្ចុប្បន្ននេះហើយ run company មួយហើយសូមបីតែ accounting system ទូចមួយអត់មានប្រើណាបាទលក់ផលិតផលសូមបី POS អត់ទាន់មានប្រើបាទសូមគិតកន្លែងចំណុចបាទនេះគឺជាចំណុចដែលខ្ញុំចង់ឲ្យយើងមើលទៅលើ system របស់ខ្លួនឯងបាទទៅលើ process របស់ខ្លួនឯងដែលយើងត្រូវការមើលពីព្រោះអតិថិជននៅក្នុងពេលបច្ចុប្បន្ននេះគឺចង់និយាយថានៅពេលដែលសួរសំណួរនៅពេលដែលយើងផុសអីមួយនៅលើ Facebook ខ្ញុំឧទាហរណ៍នៅលើ Facebook យើងផុសថាយើងលក់អាហ្នឹងមួយនៅពេលដែលយើងចង់ចុចសួរថាអាហ្នឹងយើងចុចចង់ចុចសួរព័ត៌មានរបស់គាត់ជាអារម្មណ៍របស់អតិថិជនគាត់ថាមិនទាន់ចង់ចុចគាត់មិនទាន់ចង់ចុចសួរផងចង់ដឹងចម្លើយមុនបាត់ហើយនេះគឺជាអារម្មណ៍បាទអញ្ចឹងសូមកុំឲ្យអតិថិជនចុចសំណួរសួរយើងហើយ5ម៉ោងក្រោយមកឬមួយក៏2ថ្ងៃក្រោយមកបានសួរទៅអតិថិជនបានឆ្លើយទៅអតិថិជន Goodbye my love ថ្ងៃគឺទៅអត់រួចទេបាទអញ្ចឹងសូមឲ្យមើលអាហ្នឹងឡើងវិញហើយខ្ញុំឃើញច្រើនណាស់រាល់ថ្ងៃខ្ញុំឃើញច្រើននៅក្នុងវិស័យទាំងនេះគឺឃើញច្រើនមែនតើហើយជាពិសេសគឺក្នុងវិស័យមួយចំនួនដោយសារ Facebook ហ្នឹងវាមានអា auto reply បាទដាក់ទៅបើ auto reply មកជា reply មកឲ្យមិនដឹងនៅណាទេបាទវាយើងមិនប្រើ robot ទេអូខេបាទវា auto reply សម្រាប់ប្រើនៅក្នុង Facebook វាមាន limit របស់វាមួយប៉ុន្តែវាមិនមែនមានន័យថាយើងចេះតែ configuration បានទេលើកលែងតែថាយើង build a robust system ហ្នឹងឯងសម្រាប់ខ្លួនឯងជា online platform មួយដែលឆ្លោយនៅអានឹងបាទមានចង់និយាយថាវាលើសពីមហាឆ្លាតណាចង់និយាយវាលើសពីមហាឆ្លាតចង់និយាយថាមនុស្សនិយាយថប់មួយនឹង machine គឺវាមាន limit របស់វាវាមាន limit របស់វាវាមិនមែនមានន័យថា machine វាអត់ flexible ទេបើសិនវា remember ទៅលើអ្វីដែលយើងបាន set របស់វាបាទបើថាយើង set ថា1 + 1=2ហើយតែបើអតិថិជនថា
ដូចមិនមែនទេ1 + 1គួរ3ទេពេលខ្លះវាមិនអាចឆ្លោយដែរអត់ត្រូវទេវាមិនទួលកាវាមិនអាចស្មាតដល់ឆ្លោយដល់ជិបឲ្យយើងបាទអញ្ចឹងកន្លែងអាហ្នឹងឯងគឺសូមប្រុងប្រយ័ត្នតិចដែរបាទចំពោះអ្នកដែលប្រើប្រាស់ free platform ទាំងឡាយបាទជាពិសេសគឺអត់មាន handle ទៅលើ page ទៅលើអីអ្នកខ្លះ create page publish នៅលើ page ប៉ុន្តែនៅពេលដែលសួរព័ត៌មានតាក់ទងមួយ product របស់ខ្លួនតបមកមួយថ្ងៃក្រោយមកបានឆ្លោយទៅលើអាគួរតែឆ្លោយហ្នឹងឯងអញ្ចឹងអាហ្នឹងឯងខូច brand ខ្លួនឯងហើយប្រេនណានឹងគឺ spoil អញ្ចឹងមានថាអតិថិជនហ្នឹងគាត់នឹងលែងចូលមកមើលអានឹងទៀតអញ្ចឹងទោះបីយើងខំ promote boost page បាទ boost ទៅលើ TikTok ដែលយើងចំណាយស្អីផ្សេងផ្សេងហ្នឹងគឺអត់មាន value ឲ្យមកវិញទេបងអូ boost ទៅអូខេ video នឹង reach អូខេមានអ្នក reach នឹងច្រើនស្អីស្អីតែ engagement ឬមួយស្អីអត់មាន engagement ដោយសារយើងអត់បាន put effort សម្រាប់ធ្វើ engagement ដូចអញ្ចឹងចំណុចទាំងអស់ហ្នឹងឯងការបំពាក់នៅ digital ក៏មានការមួយដែលយើងត្រូវប្រុងប្រយ័ត្នដូចគ្នាទេនេះគឺជាចំណុចចុងក្រោយដែលខ្ញុំចង់ឲ្យ SME គឺត្រូវការមើលរបស់ខ្លួនឯងបាទចាសូមអរគុណមែនទែនសម្រាប់លោកអូរ៉ាដែលបានចែករំលែកក៏ដូចជាបង្ហាញនូវចំណុចគន្លឹះសំខាន់ៗទៅលើកម្មវិធីដូចជាសតវិជានៅក្នុងថ្ងៃនេះខ្ញុំគិតថាអ្វីដែលយើងបានដឹងនៅក្នុងថ្ងៃនេះទទួលយកសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាវាពិតជាមានសារៈសំខាន់ដែលលោកបូរ៉ាបានចែករំលែកក្នុងថ្ងៃនេះជាចុងក្រោយក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកបូរ៉ាដែលបានចំណាយពេលវេលាបាទសូមថ្លែងអរគុណចាមានតម្លៃក្នុងការចែករំលែកនៅបទពិសោធន៍ក៏ដូចជាចំណេះដឹងថ្មីថ្មីពូដោយសារលោកបូរ៉ានឹងចូលមកបន្តទៀតហើយនឹងមាន topic សំខាន់សំខាន់បន្តទៀតក្នុងការដែរចែករំលែកក្នុងកម្មវិធី Digi Strategy ផងដែរចាសូមអរគុណអរលោកអសីនិងកញ្ញាជាទីមេត្រីសម្រាប់កម្មវិធី DG Academy ដែលខ្លួនខែនេះក៏ដល់ទីបញ្ចប់ខណៈពេលនេះនាងខ្ញុំសមាលីព្រមទាំងលោកបូរ៉ាក៏សូមអរគុណសូមជម្រាបលាផងដែរចាសសូមអរគុណ